អរុនសួស្តីអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងប្រិយមិត្តដែលកំពុងតបស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងព្រឹកថ្ងៃច័ន្ទទី5ខែមករាឆ្នាំ2015ដែលផ្សាយពីវិទ្យុ VFM ក្នុងកម្រិតប្រេកង់ 105.5 រាជធានីភ្នំពេញ 102.5 ខេត្តព្រះសីហនុ 88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបផ្សាយបន្តទៅកាន់វិទ្យុកំសាន្តដែលមានប្រេកង់ 90.5 FM រាជធានីភ្នំពេញនាងខ្ញុំជែនសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មាន
ចាសជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពិស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេតិការនៃព័ត៌មានជាមុនសិនមេតិការនៃព័ត៌មានជាតិសំខាន់សំខាន់សម្រាប់ថ្ងៃនេះមានដូចជាលោកប៉ុលហមនិយាយថាសាលារដ្ឋាភិបាលភ្នំពេញនៅតែប្រើប្រាស់ទម្លាប់ប្រឡាកា លោកខុនសែនបានអញ្ជើញមកធ្វើពិធីភ្ជាប់ស្ពាននាក់លឿងជានិមិត្តរូបនៅថ្ងៃទី14ខែមករាតន្ទិតចំនួន40នាក់ត្រូវលើកដែងទោសនឹងជាង400នាក់បន្ទុកបន្ថយទោសនៅឆ្នាំ2014ងាកមកមេតិការនៃព័ត៌មានអន្តរជាតិវិញស្លាប់ពីរនាក់និងបាត់ខ្លួនចំនួន16នាក់បន្ទាប់ពីលេចនាវាមួយគ្រឿងនៅក្បែរប្រទេសវៀតណាមសមាជិកប្រសិទ្ធិអាមេរិកទទួលមរណភាពអាយុ93ឆ្នាំ ព័ត៌មានជាតិប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្ដើមព័ត៌មានជាតិនៅក្នុងថ្ងៃនេះស្ដីពីលោកប៉ុលហោមដំណាងរាជគណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី3នៃរដ្ឋសភាបានថ្លែងទាំងកំហឹងថាការបដិសេធរបស់សាលារដ្ឋាភិបាលភ្នំពេញមិនអនុញ្ញាតឲ្យរៀបចំពិធីបង្សុកូលទូកសលដល់បាតុករដែលត្រូវបានបាញ់សម្លាប់លើផ្លូវវែងស្រេងនៅទីលានប្រជាធិបតេយ្យគឺបង្ហាញពីទម្លាប់ផ្ដាច់ការរបស់សាលារដ្ឋាភិបាលភ្នំពេ
សេចក្តីរាយការណ៍ពីឆេងសូរិយាព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VU FM យើងចាប់អារម្មណ៍ទៅលើព័ត៌មានជាតិមួយទៀតលោកហ៊ុនសែននាយករដ្ឋមន្ត្រីនឹងអញ្ជើញមកធ្វើពិធីភ្ជាប់ស្ពានអ្នកលឿងជានិមិត្តរូបនៅថ្ងៃទី14ខែមករាស្ពានអ្នកលឿងនេះនឹងដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់នៅសប្តាហ៍ទី1នៃខែមេសាឆ្នាំ2015មុនចូលឆ្នាំខ្មែរនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកជាមយៀបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីឆេងសូរិយាលោកជាមយៀបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានបង្ហើបឲ្យដឹងថាលោកហ៊ុនសែននាយករដ្ឋមន្ត្រីនឹងអញ្ជើញមកធ្វើពិធីភ្ជាប់ស្ពានអ្នកលឿងជានិមិត្តរូបនៅថ្ងៃទី14ខែមករាស្ពានអ្នកលឿងនេះនឹងដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់នៅសប្តាហ៍ទី1នៃខែមេសាឆ្នាំ2015មុនចូលឆ្នាំខ្មែរលោកជាមយៀបសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារចុះជួយស្រុកពីមរោបានបញ្ជាក់ដឹងថាគណៈបកប្រជាជនកម្ពុជាបានដឹកនាំប្រទេសជាតិមានការអភិវឌ្ឍគ្រប់វិស័យការរីចម្រើនដែលមានកំណើនសេដ្ឋកិច្ច 7% ក្នុងមួយឆ្នាំមួយឆ្នាំលោកជាមយៀបបន្តថាសមិទ្ធផលជាប្រវត្តិសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាសម្រេចបាននៅការស្ថាបនាស្ពានឆ្លងទន្លេនិងសមុទ្រជាច្រើនកន្លែងដើម្បីបម្រើនៅតម្រូវការរបស់ប្រជាពលរដ្ឋនិងជំរុញឲ្យមានកំណើនសេដ្ឋកិច្ចជាពិសេសគឺស្ពានអ្នកលឿងដែលមានប្រវែង 5.2 គីឡូម៉ែត្រស្ពានអ្នកលឿងគឺជាប្រភេទស្ពានហាវ៉ៃឆ្លងទន្លេមេគង្គវែងជាងគេបំផុតក្នុងប្រទេសកម្ពុជាស្ពានដ៏វែងបំផុតក្នុងប្រទេសកម្ពុជានេះសាងសង់ដោយការប្រើប្រាស់បុគ្គលិកនិងកម្មករជាជនជាតិខ្មែរភាគច្រើនស្របប្រមាណជា738នាក់ដែលក្នុងនោះអ្នកគ្រប់គ្រងជាជនជាតិជប៉ុនមានចំនួន9នាក់បុគ្គលិកមកពីប្រទេសផ្សេងៗមានចំនួន25នាក់បុគ្គលិកជាជនជាតិខ្មែរមានចំនួន57នាក់និងកម្មករខ្មែរចំនួន647នាក់នេះបើតាមការបញ្ជាក់ដឹងពីទីភ្នាក់ងារអន្តរជាតិជប៉ុនហៅកាត់ថាចៃការដែលបានបង្ហាញដល់អ្នកសារព័ត៌មានកាលពីថ្ងៃទី26ធ្នូស្ពានអ្នកលឿងចាប់ផ្ដើមបើកការដ្ឋានសាងសង់ថ្ងៃទី11កុម្ភៈឆ្នាំ2016ចំណាយទឹកប្រាក់អស់ប្រមាណជា130លានដុល្លារសហរដ្ឋអាមេរិកស្ពាននេះក៏តភ្ជាប់ស្រុកពីរគឺស្ថិតនៅត្រើយម្ខាងម្នាក់នៃទន្លេមេគង្គក្រោមនៃស្រុកលើកដែកខេត្តកណ្ដាលនិងស្រុកពីមរខេត្តព្រៃវែងកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់បានមានប្រសាសន៍ថាស្ពានអ្នកលឿងដែលជាជំនួយរបស់ប្រទេសជប៉ុនមិនត្រឹមតែផ្ដល់ផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនៅខេត្តកណ្ដាលនិងខេត្តព្រៃវែងប៉ុណ្ណោះទេតែជាប្រយោជន៍សម្រាប់ប្រជាជនទូទៅផងដែរម្យ៉ាងវិញទៀតក៏ជាប្រយោជន៍នៃសមាហរណកម្មមហានុតំបន់ទន្លេមេគង្គនិងអាស៊ានយើងមកចាប់អារម្មណ៍ទៅលើបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅខេត្តព្រះសីហនុនាឆ្នាំ2014រយៈពេលពេញមួយឆ្នាំចុងក្រោយនេះគឺឆ្នាំ2014ខេត្តព្រះសីហនុកើតមានគ្រោះថ្នាក់ចរាចរណ៍ចំនួន204លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន84នាក់
ระบบถนนสระใบร้อยกายสับเนะคอยคาดรถยนต์มวยร้อยสายสับประมวยเครื่องนั่งมอเตอร์ปีร้อยดับมวยเครื่องนี่ใบยงตามระบายการระบาดสนองการตะโกบาขัดประสิทธิ์หนุ่มเชี่ยบรรทัดสมศักดิ์เอื้อนเพร่าเรกาปอดมิ้นปุษดาระยะเป้มวยชนำจองกร้อยในชนำปีปอนดับบุญสนองการตะโกบาขัดประสิทธิ์หนุ่มบานบังหายระบายการปีการในกรุธนาจราจรในแคดบานดังท้าการเมียนการในกรุธนาจราจรจำนวนปีร้อยบุญเล็กบรรดาลัยสลับหนุ่มแปดสับบุญเนี่ยระบบสระใบร้อยกายสับเนี่ย ข่อยคาดรถยนต์มรอยสายสับประมวยเครื่องหนึ่งมอเตอร์ปีร้อยดับมวยเครื่องลงเวลาสนัยไอ้ปรุงปื้อในการยาไล่ในโกบาจราจรพลอยกบในสนองการท่านโกบาแข่ประเสริฐนุบายดังท้าขนงเวลีฉลองชนำสะก้อนในแข่ประเสริฐนุระยะไปใบถงไงจะปิดถงไงตีมาภัยประมุ่นนอถงไงตีสามสมุ่ยแข่ธนุชนำปีปอนดับบุ้นกันลองตื้อคือการในกรุธนาจราจรการเมียนติดตู้ตายปนอติดตู้ยาสาแต้มุนเตรียมเนียนโยกจะตุกด้าจอดตรวจเป็นนัดตามดวงพลัดสำคัญหนึ่งชอยเจิ้งมาภัยบุญเมา มายางติดกำลังชำเนียญบานสะก้าชิมวยอยู่จนสมาชิกกะกระบาดของแคทจุยตรวจพิจารณาจอตามพลอยบอมบ์ไบต์หนึ่งเพลิงสต็อปพังใดประการนี้บานทวายพลอยเจริญบุญได้กระลงม็อกตั้งแต่เมียนกรุธนาจราจรจานกัดหน่อยนู้บานกัดมาทวายอันเนยจำนวนติดขนมอากาศฉลองชำสกอลบัตุใบจีเมียนพิเนียวติดจอดฟอร์นัชจานก็ได้สมัจจะท้าระยะไปใบไงขนมปิดที่ฉลองชำสกอลในไข่ประเสริฐนุกรุธนาจราจรกัดเมียนจำนวนใบกัดไหนบรรดาเมียนแนวรบุษราจำนวนบุญเนี่ยคอยคาดมาโต้ใบเกลืองหนึ่งระยนม
này. ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យចុះការបរិច្ឆេទថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014ដោយត្រាស់បង្គាប់បន្ធូរបន្ថយទោសរយៈពេលចន្លោះពី600ខែដល់1ឆ្នាំដល់ទាន់ដឹកជាង400នាក់និងទាន់ដឹកចំនួន40នាក់ត្រូវបានលើកលែងទោសនៅក្នុងឆ្នាំ2014ព័ត៌មានពុស្ដាសូមស្ដាប់ឆេងសូរិយា តន្តិចំនួនជាង400នាក់ត្រូវបានព្រមហាំងសាត់ជីវិតដំកល់លើត្បូងត្រាប់បង្កប់បន្ធូរបន្ថយទោសចន្លោះពី6ខែដល់1ឆ្នាំក្រៅពីការបន្ធូរបន្ថយទោសព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានត្រាប់បង្គាប់លើកលែងទោសឲ្យតន្តិចំនួន42ផងដែររីឯយោងតាមព្រះរាជក្រឹត្យចុះការប្រឆេទថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014ការបន្ធូរបន្ថយទោសនេះធ្វើឡើងក្រោយពីមើលឃើញថាតន្តិចទាំងនោ
ងនោះមានតនដិតម្នាក់ឈ្មោះថាផៃប៊ុនធឿនភេទប្រុសអាយុ47ឆ្នាំជាដិតឈ្មោះរកស៊ីខាងដីធ្លីពីបាត់ផ្សំគណិតក្នុងអំពើប្តឹងបរិហាគេដោយភូតភរកុហកនិងប្រើប្រាស់លិខិតក្លែងក្លាយចំណែកតនដិតឈ្មោះថាច័ន្ទស្រីនិចហៅស្រីមុំភេទស្រីអាយុ38ឆ្នាំជាដិតតកែហាងកែសម្ផស្សមីហ្គាហ្សាត្រូវឃុំខ្លួននៅថ្ងៃទី21ខែកញ្ញាឆ្នាំ2012ពីបាត់អន្តរការរវាងបុរសនិងស្ត្រីពេស្យានិងសច្ចរិកឬក៏សច្ចរិកាហើយត្រូវបានតឡាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារចំនួន4ឆ្នាំ6ខែតែទោសនេះត្រូវអនុវត្តក្នុងពន្ធនាគាររយៈពេលតែ3ឆ្នាំនិង6ខែទោសនៅសល់ត្រូវព្យួរតាមអំណាចរបស់សាលដីកាចុះលេខ148ថ្ងៃទី4ខែកក្កដាឆ្នាំ2014របស់តឡាការកំពូលយើងមិនទាន់តែណាឆ្ងាយពីព័ត៌មានជាតិទេដើម្បីបំពេញតម្រូវការអ្នកជំងឺដែលត្រូវការឈាមជាចាំបាច់ក្នុងការជួយសង្គ្រោះអាយុជីវិតពួកគេមជ្ឈមណ្ឌលជាតិផ្តល់ឈាមក្រុងនិងបង្កើនការប្រមូលឈាមដោយស្ម័គ្រចិត្តពីសប្បុរសជនឲ្យបាន 45,000 ផ្លក់នៅក្នុងឆ្នាំ2015នេះការប្រមូលឈាមនេះគឺដើម្បីផ្គត់ផ្គង់ឲ្យបានតាមតម្រូវការសង្គ្រោះអាយុជីវិតរបស់អ្នកជំងឺដែលបានកើតឡើងពីមួយឆ្នាំទៅមួយឆ្នាំជាបន្តសូមស្ដាប់ព័ត៌មានពុស្ដាពីសាភ័ណវេហាមជ្ឈមណ្ឌលជាតិផ្តល់ឈាមគ្រូនឹងបង្កើនការប្រមូលឈាមដោយស្ម័គ្រចិត្តពីសប្បុរសជនឲ្យបាន 45,000 ផ្លោកនៅក្នុងឆ្នាំ2015នេះដើម្បីផ្គត់ផ្គង់ទៅតាមតម្រូវការសង្គ្រោះអាយុជីវិតរបស់អ្នកជំងឺដែលបានកើតឡើងពីមួយឆ្នាំទៅមួយឆ្នាំនេះបើយោងតាមការចុះផ្សាយពីទីភ្នាក់ងារសារព័ត៌មានអាកាពេលោកវិជ្ជមណ្ឌិតហងកំចេងប្រធានមជ្ឈមណ្ឌលជាតិផ្តល់ឈាមបានមានប្រសាសន៍ថាចំនួននេះបើប្រៀបធៀបនឹងឆ្នាំ2014មានការកើនឡើង 5,000 ផ្លោកមូលហេតុនៃការប្រមូលឈាមឲ្យបានច្រើននេះគឺដើម្បីឲ្យមជ្ឈមណ្ឌលជាតិផ្តល់ឈាមមានលទ្ធភាពបែងចែកអំណោយឈាមសម្រាប់ជួយសង្គ្រោះជីវិតអ្នកជំងឺនៅតាមមន្ទីរពេទ្យនានាដែលត្រូវការជាចាំបាច់មានដូចជាការសម្រាលកូនអ្នកជួបគ្រោះថ្នាក់ចរាចរណ៍និងអ្នកជំងឺដែលត្រូវការវះកាត់ជាដើមទន្ទឹមនឹងការប្រមូលឈាមបានដោយការកំណត់នោះមជ្ឈមណ្ឌលជាតិផ្តល់ឈាមនឹងបង្កើនយន្តការអប់រំផ្សព្វផ្សាយតែនៅតាមសាកលវិទ្យាល័យនិងមូលដ្ឋានផ្ទាល់ហើយបានជំរុញឲ្យយុវជនមកបរិច្ចាគឈាមដោយស្ម័គ្រចិត្ត 100% ដោយមិនគិតកម្រៃនិងមកបរិច្ចាគជាទៀងទាត់ជាដើមបច្ចុប្បន្នការបរិច្ចាគឈាមដោយស្ម័គ្រចិត្តមិនគិតកម្រៃមានចំនួនត្រឹម 35% ប៉ុណ្ណោះចំណែក 65% ទៀតជាការដោះដូរអំណោយឈាមតាមរយៈសាច់ញាតិអ្នកជំងឺបរិច្ចាគជំនួសជាការកត់សម្គាល់ការបរិច្ចាគឈាមគឺមិនមានផលប៉ះពាល់ដល់សុខភាពឡើយគ្រាប់ឈាមដែលបានបរិច្ចាគហើយនោះវានឹងកកើតឡើងវិញនេះបើយោងតាមលោកវិជ្ជបណ្ឌិតហុងកំចេងអ្នកខ្ញុំសូមបិទបញ្ចប់ព័ត៌មានជាតិនាថ្ងៃនេះស្ដីពី
ធនាគារធំជាងគេទី4របស់ប្រទេសថៃគឺធនាគារកសិកលថៃក្រុងនឹងបើកសាខាដំបូងនៅប្រទេសកម្ពុជានៅដើមត្រីមាសទី2ក្នុងឆ្នាំ2015ខាងមុខនេះការបើកធនាគារនេះស្របពេលដែលសហគមន៍សេដ្ឋកិច្ចអាស៊ានជិតចូលមកដល់នេះបើយោងតាមព័ត៌មានបង្កអពស់ចុះផ្សាយកាលពីពេលថ្មីៗនេះជាបន្តសូមស្ដាប់ព័ត៌មានពុស្ដាពីអឿនភីរ៉ា ធនាគារកសិកលថៃជាធនាគារទី4ដែលធំជាងគេរបស់ប្រទេសថៃដែលគ្រោងនឹងបើកសាខាដំបូងនៅប្រទេសកម្ពុជានៅដើមត្រីមាសទី2ក្នុងឆ្នាំ2015ការបោះទុនវិនិយោគរបស់ថៃនេះស្របពេលដែលសហគមន៍សេដ្ឋកិច្ចអាស៊ានជិតចូលមកដល់នេះបញ្ជាក់តាមការចុះផ្សាយព័ត៌មានរបស់បាងកកប៉ុសកាលពីពេលកន្លងទៅថ្មីៗនេះធនាគារកសិកលថៃនឹងផ្តល់ជូននូវសេវាប្រតិបត្តិការផ្តល់កម្ចីហិរញ្ញវត្ថុពាណិជ្ជកម្មអន្តរជាតិកម្ចីសម្រាប់សហគ
ធនាគារបានដាក់ពាក្យស្នើសុំបើកសាខានៅកម្ពុជារួចរាល់ហើយដែលនឹងទទួលបានការយល់ព្រមក្នុងរយៈពេលប្រមាណខែខាងមុខទៀតបច្ចុប្បន្នធនាគារកសិកលបានរៀបចំទីតាំងសម្រាប់បើកសាខារបស់ខ្លួនជាបណ្ដាបណ្ដាហើយនិងបានជ្រើសរើសបុគ្គលិកចំនួន10នាក់ដើម្បីដំណើរការសាខាធនាគារមុនពេលទទួលបានការអនុញ្ញាតជាផ្លូវការពីធនាគារកណ្ដាលរបស់កម្ពុជាសូមបញ្ជាក់ដែរថាប្រទេសថៃមានធនាគារធំៗចំនួន3ដែលបានបោះទុនវិនិយោគក្នុងប្រទេសកម្ពុជា
ជំរឿននៃការទូទាត់វិក្កយបត្ររបស់ក្រុមហ៊ុន www.easycom.com.kh/payment-option ស្រាប់ម្នាក់ទៀតត្រូវបានក្រុមអ្នករុករកស្វែងរកឃើញតាំងពីម៉ោង7:30ព្រឹកថ្ងៃអាទិត្យទី4ខែមករានេះសាកសពនោះមិនទាន់បានបញ្ជាក់ពីអត្តសញ្ញាណថាជាបុរសឬជាស្ត្រីនោះទេក្រៅពីរកឃើញសាកសពបន្ថែមទៀតក្រុមអ្នករុករកបានឃើញបំណែកយន្តហោះចំនួន5បំណែកបន្ថែមទៀតផងដែរសកម្មភាពស្វែងរកនៅថ្ងៃអាទិត្យនេះត្រូវបានផ្អាកព្រោះអាកាសធាតុមិនអំណោយផលពាក់ព័ន្ធទៅនឹងការស្វែងរកនៅព្រឹកថ្ងៃអាទិត្យនេះដែរមានយន្តហ
ទៅបំភ្លឺនៅតុលាការអ៊ុក្រិតកម្មអន្តរជាតិ ICC ជុំវិញបញ្ហារំលោភសិទ្ធិមនុស្សបញ្ហានេះមិនទាន់ដោះស្រាយចប់នៅឡើយផងកូរ៉េខាងជើងកំពុងទទួលទម្ងន់បន្ថែមទៀតពីអាមេរិកនោះគឺទណ្ឌកម្មថ្មីដែលលោកប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាបានដាក់ទៅលើកូរ៉េខាងជើងកាលពីថ្ងៃសុក្រទី2ខែមករាទណ្ឌកម្មនោះគឺជាការសងសឹកកូរ៉េខាងជើងដែលបានវាយប្រហាររឿងអាមេរិកទៅតាមប្រព័ន្ធអ៊ីនធឺណិតនេះបើតាម
nơi thằng ngày ạ tết tì buôn mẹ cả nít cơ rơi kháng chương tàm rẻ nẹ nòm biết cơ xuống ca bờ tế rồi bọc luôn nơi tại phạm đi xa tham mình thất nơi khăn ông bắt bắt cao viên bảo hà rướng để interview rồi bọc rộng hôn xô ní nụ tì cơ rơi kháng chương bàn dây thá cả ảnh mắt ai cả tàu phía kì đòi mình miên ca sớm ảnh kết rùm khí nếp bí bánh hà nì nên nó biết có lẽ hàng trường đó đã bàn bàn to thá toàn là cam đại Amrit đã chỉ thông mấy ní nâng chùm rôn ỏi miễn ca bật tù bà rai khí nế chùm rôn ỏi bật tế đại can rộ bò bà rai ca mối ní bằng rương này cô liệu bài bằng thảm tiền có lẽ hàng trường bàn cùng riêng ông bí vọt tùm miễn áo vốt nơi khí lệ ép hoàng đại.
គួរកត់សម្គាល់ថានៅរយៈពេលថ្មីៗនេះអាមេរិកនិងកូរ៉េខាងជើងបានផ្ទុះនៅសង្គ្រាមពាក្យសម្ដីឌឺដងដាក់គ្នាទៅវិញទៅមកឥតឈប់ឈរសង្គ្រាមពាក្យសម្ដីបានផ្ដាមឡើងក្រោយពីរឿងដែលអ៊ីនធឺវីយូរបស់ក្រុមហ៊ុនសូនីត្រូវបានកូរ៉េខាងជើងជួបក្រុមហែកឃើចូលទៅវាយប្រហារពីព្រោះតែខ្សែរឿងដែលអ៊ីនធឺវីយូជាខ្សែរឿងបែបកំប្លែងនិងជារឿងបែបរិះគន់មេដឹកនាំផ្នែកការកូរ៉េខាងជើងលោកគីមជុនអ៊ុននេះបើ
ដោយសារតែមានអ្នកងារសារព័ត៌មានឆាណែលញូអេស៊ីចេញផ្សាយនៅថ្ងៃអាទិត្យទី4ខែមករានេះបានអីដឹងថាយ៉ាងហោចណាស់ជនជាតិហ្វីលីពីនចំនួន2នាក់បានស្លាប់បាត់បង់ជីវិតនិងមនុស្សចំនួន16នាក់ផ្សេងទៀតបានបាត់ខ្លួនក្រោយពីនាវាដឹកទំនិញមួយគ្រឿងបានលិចទៅក្នុងសមុទ្រនៃទីក្រុងវងតាវប្រទេសវៀតណាមដែលអាចមានតែមនុស្សម្នាក់ប៉ុណ្ណោះដែលបានរស់រានមានជីវិតអាជ្ញាធរវៀតណាមកំពុងដឹកនាំការស្វែងរកជនរងគ្រោះដែលបានបាត
ដែលមិនទាន់បានដឹងនៅឡើយនោះទេព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិវីយូអេហ្វអឹមនាងខ្ញុំនឹងបတ်បញ្ចប់ព័ត៌មានអន្តរជាតិនាលងិច្ចនេះស្ដីពីលោកអេដវ៉ាតប្រុកជាសមាជិកប្រសិទ្ធិអាមេរិកមកពីគណៈបក្សសាធារណរដ្ឋបានទទួលមរណភាពកាលពីថ្ងៃសៅរ៍ទី3ខែមករានៅអាយុ95ឆ្នាំនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានឆានែល បតាមទីភ្នាក់ងារសារព័ត៌មានដដែលមិនបានបញ្ជាក់ទេថាលោកអេដវ៉ាតប្រុកបានទទួលមរណភាពដោយសារមូលហេតុអ្វីគូរំលឹកថាលោកអេដវ៉ាតប្រុកជាមន្ត្រីជើងចាស់មួយរូបនៃប្រទេសអាមេរិកលោកជាអ្នកតស៊ូប្រយុទ្ធនៅក្នុងសម័យសង្គ្រាមលោកលើកទី2ផងដែរមុនពេលខ្លាចជាសមាជិកប្រសិទ្ធិអាមេរិកលោកគឺជាអគ្គរដ្ឋអាជ្ញានៃរដ្ឋ កម្មវិធីព័ត៌មានអបឋមដោយទីម៉ុងអូតមានមតិញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូអ៊ីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 07-5-3-5-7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 
ប្រាសាទអង្គរវត្តដែលរៀបចាប់នៅរៀបចម្រើននិងចង់បញ្ចប់នៃកម្មវិធីផ្សាយព័ត៌មាននេះខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VOFM លោកប៉ុលហោមតំណាងគណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី3នៃរដ្ឋសភាថ្លែងទាំងកំហឹងថាការបដិសេធរបស់សាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យរៀបចំពិធីបង្សកលឧទ្ទិសកុសលដល់បាតកោដែលត្រូវបានបាញ់សម្លាប់នៅលើផ្លូវវែងស្រេងនៅទីលានប្រជាធិបតេយ្យគឺបង្ហាញពីទម្លាប់ផ្ដាច់ការរបស់សាលារាជធានីភ្នំពេញលោកប៉ុលហោមបានថ្លែងបែបនេះខណៈលោកបានចូលរួមនៅក្នុងពិធីបង្សកលឧទ្ទិសកុសលដល់បាតកោ ដែលត្រូវបានបាញ់សម្លាប់នៅលើផ្លូវវែងស្រេងកាលពីថ្ងៃទី4ខែមករានាទីស្នាក់ការគណៈបកសង្គ្រោះជាតិស្ថិតនៅសង្កាត់ចាក់អង្រេលើក្នុងរាជធានីភ្នំពេញជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីឆេងសូរិយាគណៈបកសង្គ្រោះជាតិបានសម្រេចជួបជុំនៅទីស្នាក់ការកណ្ដាលនៅចាក់អង្រេដើម្បីប្រពៃពិធីរំលឹកខួបមួយឆ្នាំនៃព្រឹត្តិការណ៍បង្ក្រាបបាតកម្មនៅផ្លូវវែងស្រេងកាលពីថ្ងៃទី2និងថ្ងៃទី3ខែមករាឆ្ន
ថ្លែងនៅក្នុងពិធីបង្សកលទិសនេះប្រតិថ្ងៃដដែលនោះលោកពលហំដែលជាតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី3នៃរដ្ឋសភាបានបញ្ជាក់ថាការបដិសេធរបស់សាលារដ្ឋធានីភ្នំពេញមិនអនុញ្ញាតឲ្យរៀបចំពិធីបង្សកលទិសកុសលដល់បាតកោដែលត្រូវបានបាញ់សម្លាប់លើផ្លូវវែងស្រីនៅទីលានប្រជាធិបតេយ្យគឺបង្ហាញពីទម្លាប់ផ្ដាច់ការរបស់សាលារដ្ឋធានីភ្នំពេញលោកពលហំថាផ្ដាច់ការនៅតែផ្ដាច់ការកុម្មុយនីសន
ដំណាងរាជគណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី3នៃរដ្ឋសភារុងនេះបានបន្តទៀតថាបើក្រុមគណៈបកសង្គ្រោះជាតិចង់ធ្វើបាតកម្មឬក៏បំផ្លាញសណ្ដាប់ធ្នាប់សន្តិសុខនោះគឺមិនមែនចំនួនមនុស្សមានត្រឹមតែជាង 200 ล้านโลกอภิบาลนี้ที่นี่ประมงเป็นอยากกระปงคมโดยเคลียร์มีกล้องกล้องมาน้องครูนายอดมีสมัติเพียบหมอกพี่คลาดอาตมาครูนายหนึ่งอาณาจิตตะโกยคือความต่ออดทุกอดทุกอดต่อฮะบางทีจังโซปาตะกันแบ่งเต้าเคลียร์ไปเลยได้บ้างครูนายมีสมัติเพียบ យ៉ាងណាក៏ដោយនៅមិនទាន់មានប្រតិកម្មឆ្លើយតបវិញពីសំណាក់លោកប៉ាសុជិតវងអភិបាលរាជធានីភ្នំពេញនៅឡើយទេជុំវិញការលើកឡើងរបស់លោកប៉ុលហំដែលជាតំណាងរាជគណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី3នៃរដ្ឋសភាសូមបញ្ជាក់ថាក្រៅពីការស្នើសុំពីគណៈបកសង្គ្រោះជាតិរៀបចំពិធីបង្សកលទូកសលទៅដល់បតកកដែលត្រូវបានបាញ់សម្លាប់លើផ្លូវវែងស្រេងរួចមកលោកឡុងលីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានបញ្ជាក់
ปัญหาบ้านเลยปัญไตบ้านคณะปะสังกูจีนในไต้หวันปีนุ๊กมีในทางจิการีจอมในใบเก่งจำในนโยบายในมังกรการยุ่งยงดาวสเตอร์พิบสังกุมการรบมือส่งทีเทียสาเหตุนั้นเป็นเรื่องที่เราไปยังให้แบบศาสนาจะสุดขอดอาชีพหนึ่งวัดเพื่อนที่ที่ศาสนาที่ประกอบด้วยจำนวนจากกองกำลังไทยช่วยเกี่ยวกับเกี่ยงจะได้นโยบายนะที่ประกำ อยู่บ้านจะเลือดเนี่ยนะครับให้ดูนะยังมันอันนี้ก็คือยังที่ที่ไอ้มีกระดับมียุงไอ้ผ้าปอลคอตั้งตอนมีนะการขนังเออจะมีการยุ่งเชื่อมีนะผ้าปอลดาวเซลล์ที่สังคมมา กุมหลักฐานประกาศบัญประหาตะเลกรมปตกกรรมกอดตีมตีดำล่างประคายโกลมรสบเดล่าในเพลเวนเซนกับปีทั้งไอติใบไข่มากระชนำปีปอนบุญบรรดากรรมกอปรำเนี่ยสลับเนินเนืองกันไล่บัดครูนมาเนี่ยจัดสายสำเนรงรบุนึงมาเผยใบเนี่ยเตยจับครูนปันตายสมนมเรื่องนี้ลูกเฮงจิโตในนอมเปียกกองหรืออวบหันเลือกเตยประเทศบาลมันเจ็ดแฮการในนี้มันเตรียมสมัติกับบานเป็นจับการสารเจียวหนึ่งวีดำไล่รวยรอดหายปีต่อมพมในกาคอยขาดปันตายกาวีดำไล่นี้เหมือนบ้านวีดำไล่เดาเตลเปัญหานี้ ตาหนาเข้ารึกอนาตรึและขนงหัดการบรรดาอามีนมนุษย์สลับหนึ่งโรคระบุนตีจ้าโลกนั้นเนี่ยเติบหนังบันสนับในตีหัดการสำคัญในขนงไทยในสไลปีโลกปอลห้อมในเยท่าสลาเรชนีพนมเปิ้งในแต่ปราปราตมลบปัดกาบักยมดังยมไซอันเนี่ยดังบักยมยลยมเป็นยลอันเนี่ยยลยมคือบรรจุขมายอันตรายชีวิตวิโยเอฟเอ็ม ประกาศประจำสัปดาห์จะประยิบบทนัดกิติมิตรัยตีมือไงเติมมือไงประกาศสำคัญแต่การมีหลังจ้างดังทาตาขนมสัปดาห์นี้มีประกาศสำคัญอะไรคลาโนจะบรรทัดสมสับสกเรดิกาปีเล่งเด็ด จำเรียบสุลุนในดังกลมปงแต่บักสับกาบไซระบอบวิศวโยเอฟอัมจิตีเมตรัยบานในขนมนตีประกาศสำคัญประจำสัปดาห์ทั้งนี้ขนมบานนึงเลือกยกประกาศสำคัญสำคัญมวยจำนวนในบานกาลานในสัปดาห์นี้มอกจำเรียบจุนดอลเนียงประกาศตีมวยยังมาจับอารมณ์ปีตากระนาปะสังครุจิตอาจยังใบบะไดเรเต การไปเปิดทำไมนี้ครูเตยโปรเตสไทยมันเนี่ยบานเตยทากระนาปะสังกฤษอาจบาดบะไตขนงหาวยังยูกาบาดบะนี้นึงเลยลางในแปะกันดาชนำปีปอนอปรัมขโมนี
ยานากระดอยสำหรับโลกบันเด็ดฮองปุถีประเทศองค์การคลอมเมอร์กาบอชนาในฟิกบันเลือกหลังท้าฮาราไทยไม่ได้นุกรันไตจีเนตตุเตียไม่ได้ปนอมันแมนจิกาศึกษาใบปุถีสั้นอุตีโลกท้าประสันบัจจงดังปิกาปัดกูแต่ศึกษาใบปุถีสั้นบันฉันโดยจิกาศึกษาตะเลือกการิจมรันหรืออ่อนท้อยในกระนาปสังกุจิต ลูกบันไดจับรอมตะลือปัญหาลูกซ้อมฤาษีก็ทั่วบ้านนำมีภาษาการปิเปิดทั่วจังหวัดนิทาวัปปะทอในการบ่มบ่ายบ่มบ่าวัปปะทอกุมกูนุคือบ้านบ้านเป็นจอบไพ่หมกเลือกกันนับปะสกุจิตปัตย์ปัตย์ปีมีการบันไดจริงลูกศรีลาสุพีไพ่ลูกศรีลาสุพีบ้านที่คนเกิดเมตุรวมกันนับปะนิจดามนึกลูกบันไดกระทานิจีวัปปะทอบ่มบ่ายบ่มบ่าวได้ที่กราบปีมีการ จังหวัดนิทาลูกศรีลาสุพีนุคือบ่ายเกริกุลกันนับปะสกุจิตเป็นยังรู้บ้าง
អ្នកសកម្មនៅនិតិវិទ្យាសកលហើយឡាទីសអាចជាចម្លើយចំពោះរាល់បញ្ហាទាំងឡាយដែលពាក់ព័ន្ធនឹងអ្វីដែលជាការលិចលែងនៅក្នុងសមាគមវិទ្យាបាទអរគុណចាស់លោកបណ្ឌិតហងពុធាប្រធានអង្គការក្រុមមើលការបោះឆ្នោតនិតិវិទ្យាបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ UFM នៅក្នុងនីតិហេតុការសំខាន់នៅថ្ងៃនេះខ្ញុំសូមបញ្ជាក់លោកនីនេះស្ដាប់ថាលោកបណ្ឌិតហងពុធាគឺជាប្រធានអង្គការក្រុមមើលការបោះឆ្នោតនិតិវិទ្យបាទអរគុណសូមជម្រាបលាបាទបាទអរគុណនឹងជាទីមេត្រីយើងមកបន្តចាប់អារម្មណ៍ពីព្រឹត្តិការណ៍សំខាន់មួយទៀតនៅក្នុងសប្តាហ៍នេះដែលយើងមកចាប់អារម្មណ៍ពីលោកយ៉ាមបញ្ញរិទ្ធថាប្រព័ន្ធយុទ្ធធននៅកម្ពុជាធ្លាក់ចុះយ៉ាងខ្លាំងនៅឆ្នាំ2014នេះលោកយ៉
ហេតុទី2គឺដោយសារមន្ត្រីរាជការទាំងអស់មិនបានគ្រប់ច្បាប់ជាពិសេសអ្នកមានអំណាចដែលមិនបានបែងចែកអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការបានច្បាស់លាស់លោកយ៉ែមពុនច្រិតអ្នកនាំពាក្យរងគណៈបក្សសង្គ្រោះជាតិបានលើកឡើងបែបនេះខណៈដែលលោកចូលរួមនៅក្នុងវេទិកាដាក់ពិន្ទុចំពោះបំពេញការងារនិងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនីតិកាលទី5ដែលរៀបចំដោយអង្គការឃ្លាំមើលការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហ
លោកយ៉ែមពញរិទ្ធអ្នកនាំពាក្យរងគណៈបកសង្គ្រោះជាតិបានប្រាប់បង្ហឹងថាប្រព័ន្ធយន្តធននៅកម្ពុជាធ្លាក់ចុះយ៉ាងខ្លាំងនៅឆ្នាំ 2004 លោកយ៉ែមពញរិទ្ធបញ្ជាក់ថាការធ្លាក់ចុះនេះដោយសារតែអំពើពុករលួយជាប្រព័ន្ធដែលមាននៅក្នុងស្ថាប័នមូលហេតុទី 2 គឺដោយសារតែមន្ត្រីរាជការទាំងអស់មិនបានគោរពច្បាប់ជាពិសេសគឺអ្នកមានអំណាចដែលមិនបានបែងចែកអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការបានច្បាស
ង្គការខ្លំមើលការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហៅកាត់ថា Confrel នៅព្រឹកថ្ងៃទី30ធ្នូនៅសាកលវិទ្យាល័យខេមរៈរាជធានីភ្នំពេញគណៈបក្សប្រជាជាតិដើរតួនាទីនៅក្នុងអំណាចនីតិបញ្ញត្តិដូច្នេះយើងព្យាយាមការពារនិងស្នើសុំឲ្យមានកំណែទម្រង់ពិតប្រាកដទៅលើប្រព័ន្ធយុត្តិធម៌របស់យើងប្រព័ន្ធយុត្តិធម៌របស់យើងនៅមានចំណុចខ្វះខាតខ្លាំងមែនទែនហើយមូលហេតុចម្បងគឺដោយសារអំពើពុករលួយនោះជំហានទី1ហើយជំហានទី2គឺដោយសារការមិនគោរពច្បាប់របស់អ្នកមានអំណាចមួយចំនួនដែលយើងតែងតែនិយាយថាត្រូវឲ្យបែងចែកអំណាចដាច់ពីគ្នាទាំង3ក៏តែហាក់ដូចជានៅមានពាក់ព័ន្ធពេលមិនទាន់ការបែងចែកអំណាចនេះបានស្លាប់ពីគ្នាពិតប្រាកដលោកយ៉ែមពញរិទ្ធក៏បានលើកឡើងពីចំណុចខ្វះខាតដែលរដ្ឋាភិបាលកម្ពុជានៅមិនទាន់សម្រេចបានតាមការស្នើសុំរបស់ប្រជាពលរដ្ឋនិងគណៈបកនយោបាយចំណុចទាំងនោះរួមមានការរឹតបន្តឹងលើការបញ្ចេញមតិសន្តិសុខសណ្ដាប់ធ្នាប់និងសិទ្ធិសេរីភាពក្នុងការផ្ដល់ព័ត៌មានជាដើមអ្វីដែលសន្យាឧទាហរណ៍រឿងសន្តិសុខសណ្ដាប់ធ្នាប់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការទទួលព័ត៌មានទាំងអស់នេះជាចំណុចសំខាន់ដែលមិនទាន់បានអនុវត្តបានពេញលេញទេយ៉ាងណាក៏ដោយអ្នកនាំពាក្យរងគណៈបកប្រឆាំងរូបនេះនៅតែបន្តជំរុញឲ្យមានកំណែទម្រង់នៅតាមស្ថាប័នសំខាន់ជាបន្តទៀតដើម្បីចូលរួមអភិវឌ្ឍប្រទេសជាពិសេសគឺលើប្រព័ន្ធយុត្តិធម៌ដោយសារថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជានាពេលបច្ចុប្បន្នពោពេញទៅដោយអំពើពុករលួយនិងការអនុវត្តការងារនៅមានកម្រិតតែលោកយ៉ែមពញរិទ្ធក៏បានលើកឡើងពីការធ្វើកំណែទម្រង់របស់ក្រសួងមួយចំនួននាពេលកន្លងមកផងដែរលោកថាការធ្វើកំណែទម្រង់របស់ក្រសួងអប់រំគឺទទួលបានលទ្ធផលល្អប៉ុន្តែកំណែទម្រង់នេះបានដើរទៅលឿនពេកកំណែទម្រង់មួយទៀតដែលអ្នកនាំពាក្យរងរុកនេះលើកឡើងជាបន្តទៀតនោះគឺការកោះហៅរដ្ឋមន្ត្រីនៅតាមក្រសួងនីមួយៗដើម្បីពិភាក្សាការងារជាបន្តបន្ទាប់អ្វីដែលខ្ញុំសង្កេតឃើញមានកំណែទម្រង់ពាក់ព័ន្ធវិស័យអប់រំនេះជាជំហានទី1ដែលឃើញក៏ប៉ុន្តែកំណែទម្រង់នោះឆាប់រហ័សលឿនពេកហើយធ្វើនៅតែចំណុចខាងលើដូច្នេះកំណែទម្រង់គេត្រូវធ្វើការកំណែទម្រង់ពីមូលដ្ឋានឡើងមុនមកដល់ចំណុចខាងលើចំណុចមួយទៀតដែលយើងសង្កេតឃើញមានការកំណែទម្រង់គឺការពិភាក្សាដេញដោលមតិនិសភាអាចដូចជាមានការចាប់ផ្ដើមបើកទ្វារសភាមិនដូចអាណត្តិមុនបានន័យថាតំណាងគណៈកម្មការនីមួយៗអាចកោះអញ្ជើញរដ្ឋមន្ត្រីមកសួរដេញដោលបាននៅមិនទាន់មានការឆ្លើយតបយ៉ាងណានៅឡើយទេពីក្រសួងយុទ្ធសាស្ត្រជំវិញការលើកឡើងរបស់លោកយ៉ែមពញរិទ្ធអ្នកនាំពាក្យរងគណៈបក្សសង្គ្រោះជាតិជំវិញថាប្រព័ន្ធតុលាការនៅកម្ពុជាធ្លាក់ចុះយ៉ាងខ្លាំងនៅឆ្នាំ2014ដោយសារតែកត្តា2យ៉ាងគឺអំពើពុករលួយជាប្រព័ន្ធដែលមាននៅក្នុងស្ថាប័ននិងមូលហេតុមួយទៀតគឺដោយសារតែមន្ត្រីរាជការទាំងអស់មិនបានគោរពច្បាប់ជាពិសេសគណៈមានអំណាចជាការកត់សម្គាល់ការរិះគន់លើប្រព័ន្ធយុទ្ធសាស្ត្រនៅកម្ពុជាមិនមែនជារឿង
ដែលមានការប្រកាសជាបន្តបន្ទាប់ពីសំណាក់ប្រជាពលរដ្ឋសង្គមស៊ីវិលនិងគណៈបកនយោបាយយ៉ាងណាក៏ដោយមួយរយៈពេលចុងក្រោយនេះការអនុវត្តប្រព័ន្ធយុទ្ធសាស្ត្រនៃកម្ពុជាហាក់ដូចជាមានសន្ទុះខ្លាំងជាងមុនបន្តិចប៉ុន្តែយើងនៅមិនទាន់អាចសន្និដ្ឋានបានថាតើមានប្រសិទ្ធភាពដល់កម្រិតណានៅឡើយទេ ប៉ារ៉ាលីជីទីមេត្រីមកបន្តចាប់អារម្មណ៍ពីព្រឹត្តិការណ៍ចុងក្រោយមួយទៀតនៅសប្តាហ៍នេះដែលយើងមកចាប់អារម្មណ៍ពីគណៈបកហ្វុនស៊ីមពេចពិតជាអាចមានឥទ្ធិពលបានមែនឬទេក្រោយពីមានការរុករុំជាថ្មីសម្តេចក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកសង្គមរាជរាជាធិបតីបានសម្រេចព្រះហឫទ័យយល់ព្រមត្រឡប់ធ្វើជាប្រធានគណៈបកហ្វុនស៊ីមពេចវិញតាមការយើងត្រឡប់ធ្វើជាប្រធានគណៈបកហ្វុនស៊ីមពេចវិញនេះអាចនឹង ធ្វើឲ្យគណៈបកមានឥទ្ធិពលនិងទទួលការគាំទ្រពីប្រជាពលរដ្ឋទេជាបន្តសូមស្តាប់សេចក្តីរាយការណ៍ពីសៅវិសាល សំណាក់ក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកសង្គមរាជាធិបតីដែលជាគណៈបកទើបបង្កើតថ្មីបានសម្រេចព្រះរាជហឫទ័យយកព្រមត្រឡប់មកធ្វើជាប្រធានគណៈបកហ្វុនស៊ីមពេចវិញតាមការយឹងស្នើពីម្ចាស់ស្រ្តីនរោត្តមអរុណរស្មីនិងលោកញឹកប៊ុនឆៃ សំណាក់ក្រុមព្រះនរោត្តមរណរដ្ឋបានប្រកាសឈប់ប្រឡូកក្នុងឆាននយោបាយការពីខែសីហាឆ្នាំ2012និងបានប្រកាសចូលប្រឡូកក្នុងនយោបាយវិញនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2014កាលនោះព្រះអង្គបានមានបន្ទូលប្រាប់ដល់អ្នកសារព័ត៌មានថាព្រះអង្គនឹងចូលក្នុងឆាននយោបាយឡើងវិញតាមរយៈការបង្កើតគណៈបកថ្មីមួយក្រោមមូលហេតុមកពីបញ្ហានយោបាយនៅកម្ពុជាពិសេសក្រោយការបោះឆ្នោតការពីខែកក្កដា ដែលគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមិនបានដោះស្រាយបញ្ហាដែលរួមមានបញ្ហាការបោះឆ្នោតបញ្ហាអំពើពុករលួយនិងបញ្ហាអយុត្តិធម៌សង្គមជាដើមសូមរំលឹកថាចាប់តាំងពីឆ្នាំ1996រហូតដល់ឆ្នាំ2006សម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានដឹកនាំគណៈបកហ្វុនស៊ិនប៉ិចដែលជាស្នាប្រហោះរបស់សម្តេចឪនរោត្តមសីហនុនៅឆ្នាំ1996កម្ពុជាបានរៀបចំការបោះឆ្នោតជាតិដែលរៀបចំឡើងដោយអ៊
សម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានធ្វើជានាយករដ្ឋមន្ត្រីទី1រហូតដល់ឆ្នាំ1៥បុរយកៅសិបប្រាំពីរចាប់តាំងពីពេលនោះមកសម្តេចក្រុមព្រះទ្រង់គង់ជាប្រធានរដ្ឋសភារហូតដល់ចុងឆ្នាំ2៦ក្រោយពីអស់តំណែងជាប្រធានគណៈបក្សហ្វុនស៊ិនប៉ិចសម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានបង្កើតគណៈបក្សនយោបាយថ្មីមួយដែលយកព្រះនាមព្រះអង្គដាក់ឈ្មោះគណៈបក្សថ្មីនោះនៅចុងឆ្នាំ2៦ ដោយឡែកដល់ហូតដល់ខែតុលាឆ្នាំ2៨ក្រោយការបោះឆ្នោតជាតិនិងក្រោយពីមានការសម្រភសម្រួលផ្នែកនយោបាយជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចមកសម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានប្រកាសលាឈប់ពីឆាកនយោបាយនិងបានវិលត្រឡប់មកចូលមិត្តតប្រទេសវិញដោយមិនប្រឈមទៅនឹងការជាប់ពន្ធនាគារក្នុងរឿងក្តីក្តាមចំនួនផ្ទៃក្នុងគណៈបក្សហ្វុនស៊ិនប៉ិចក្រោយមកនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2៨ដដែលព្រះមហាក្សត្រ
ពីមានឋានៈស្មើនាយករដ្ឋមន្ត្រីប៉ុន្តែកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2010បន្ទាប់ពីសមាជិកបដិឈ្មោះពីគណៈបកជានិយមមកជាគណៈបករដ្ឋមន្ត្រីឡើងវិញក៏មានការជ្រើសតាំងសម្តេចក្រមព្រះនរោត្តមរណរដ្ឋឡើងវិញដែលបានបង្កើតឡើងកាលពីចុងឆ្នាំ2006ក្រោយពីមានបញ្ហាចំនួនផ្ទៃក្នុងក្នុងគណៈបកហ៊ុនសែន ដល់ឡាយក្រោយពីការប្រកាសចូលប្រឡូកក្នុងឆានយោបាយជាថ្មីព្រមទាំងបានបង្កើតគណៈបកថ្មីមួយដែលមានឈ្មោះថាគណៈបកសង្គមរាជាធិបតីនៅថ្ងៃទី2ខែមករាឆ្នាំ2015សម្តេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានយកព្រមយាងធ្វើជាប្រធានគណៈបកហ៊ុនសែនវិញតាមការយាងស្នើពីម្ចាស់ក្សត្រីនរោត្តមអរុណរស្មីនិងលោកញឹកប៊ុនឆៃដែលបានផ្ញើលិខិតថ្វាយសម្តេចក្រមព្រះកាលពីថ្ងៃទី1ខែមករាឆ្នាំ2015តែតោងទៅនឹងការយាងត្រឡប់ធ្វើ
ដែលបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងប្រតិកម្មជាផងដែរលោកបានបញ្ជាក់ថាលោក
ក្រៅមកដឹកនាំគណៈបកហ្វុនសុបិចវិញវាជាស្ពយប្រវត្តិសមាជិកសមាជិកការរបស់គណៈបកសង្គ្រោះជាតិថៃនិងជាស្ពយប្រវត្តិមកជាសមាជិកហ្វុនសុបិចវិញពួកឥឡូវនេះតម្រូវការសំខាន់បំផុតទីមួយគឺរ៉ាស់ជាទីបំផុតគឺការប្រញាប់ជីវិតគឺយើងធ្វើម៉េចឲ្យគណៈបករីជាតិនិយមនឹងមានសម្លេងតែមួយឡើងវិញបាទ តែកណាមានសង្គមរាជាធិបតេយ្យជានិយមផងហ្វុនសុបិចជានិយមផងអានឹងវាមិនអាចនិយាយថាតែមួយអ្នករាជាធិបតេយ្យតែមួយបានទេម្ល៉េះទាល់តែ
គណៈបករិទ្ធិនិយមតែមួយគឺគណៈបកហ៊ុនសែនពេជ្រអាចនឹងទទួលការគ្រប់គ្រងពីមនុស្សចាស់ពិសេសអ្នកគ្រប់គ្រងខ្សែរាជវង្សពេលដែលសម្តេចក្រុមប្រឹក្សានរោត្តមរណរដ្ឋយើងមកដឹកនាំគណៈបកនេះជាថ្មីម្យ៉ាងវិញទៀតប្រសិនបើខ្សែរាជវង្សដែលធ្លាប់ធ្វើនយោបាយល្បីៗមកចូលរួមប្រឡូកក្នុងឆាកនយោបាយហើយរួមគ្នាតែមួយនោះអាចនឹងទទួលបានសម្លេងគ្រប់គ្រងនេះគឺជាទស្សនៈយល់ឃើញរបស់លោកកែមលីអ្នកតាមដានស្ថាន
chiếc lẻ ngạc sẵn. Vì là thiết xa thì dù không sẵn hốn cho em đây dây ta chắc chắc nó tạm phùm phùm. Em đây bởi dụ chốn có hai chiếc chắc dột bằng bà này. Vì là anh ta ấy có rộng nền dụ bái dụ chốn để chiếc xa thì dù không sẵn hốn mà nâng bằng ai chắc dột bẹt đồn quạt bàn dụ chốn. Chẳng nàng cả nói nè tam đán sát thàn ca sân cung Campuchia mùi rụp ní, bà nà ăn tiệt thá, bà sân bà kà nạp bạ phun xin bạch chọn bàn ca quầm trô bì bà chí bà rọt lăng vĩ nú, lúc trà tài thuốc cầm nài tập rộng bà tây khăn ông bạ, bì xe ông bì ra chà nà xâm phón thân nạ đặc nồm. Chà lộng nền tập nằm bàn sắp nơi nền tiết sân khai bà tây ca bà chăm sạp bà đạt ngay ní, đà chùm điệp chùn nói lên đẹp. ปีเปรตจับปีมองประมุยดอมมองประปีปีไงจับปีมองดอกปีดอมมองมุ้ยรุสิลปีลิงิจจับปีมองประมุยดอมมองประปียุบวัดชิวขมายอ่อนแตรจีดวิโยแอบอ้มปอดดมีนเชียนมุกเมื่อเป็นแมนเชียงทมดับเอาไว้นุเต้ปนใต้เวียเชียงมุ้ยกูอาจจับอารามปีสำนักประชาชนกัมพูชีจีจานบนต่อปีรูปเพียบมวยสัญลักษณ์ระบาดบังฮะเลอบันไดสังคมเฟซบุ๊กดำเนินมนุษย์จับปีใบตะบนเนี่ยบันดาสใบเชิงเนเปิดดาวตุสนาประสาทองโกวัดประชาชนกัมพูชีจัดตกท้านี่คือเชียงกุมรูมวย มันบานประมาณพ้องก็มิ้นจนบอร์เตสหนึ่งประชาชนขมายจิจรานบานอนุวัตตามให้รูปทอดบังฮ้อนักนงบันไดสังคมเฟซบุ๊กได้เพื่อไอประชาชนกัมพูชามีมุตนาเพียบหนึ่งความตรอยอย่างคลังไอมิ้นการดัสใบเชิงในเปรียงประสาทองโกวัดเจ็บบรรทออสมสับบัดโยกาได้เรียบจำได้เรียมจำรานด้วยต่อตื่น จิตรันชนะมกเฮยได้ประชาชนกัมพูชีโดยเชียร์มันมาจับอารมณ์ต่อแต่ซาติเลกัดดัสใบจึงหลังประสาทองโกวัดปนตายบรรทออภิมิตรุพิมุ่ยสินลักบันมังฮอกนงบันไดสังคมเฟซบุ๊กได้มีมนุษย์แจ๊บใบตะบุญเนี่ยดาวเทศนาศิลาเจริญในขนมประสาทองโกวัดโดยมีเตียงการสบายจึงจอบแต่หนึ่งใบพังนุบันทบอภิจิตรกัมพูชีจีพีเซนในลิงขนมบันไดสังคมเฟซบุ๊กมีการกล่าวสั้นหนึ่งมูลแต่หน้าเพียบอย่างคลั่ง แต่เลือกกลุ่มรู้ระบบกวดได้ปูปิดแผลนี่เติบจีมาจากปราสาทองโกวัดเปิดประกาศบรรทบมกประชิดจนบานจับนะจับอารามตะลือตรงบุญอ่อนนี้ให้กลุ่มมินกำหนดจังอ้อยพิวเตสโจได้หมกเลงปราสาทองโกวัดในเปเดล้างตัวตุสนาปราสาทองโกวัดจีนิสัตในสกาวิเชียนไหลพุ่มเหมือนพนมเป็นยูวัตเตยตูนเซรีโรตันเน่บานปรับไอเดงแท้ป้อนเมื่ออารามตะขมาเอียนอย่างคลั่งในตรงบัวระบบอมพิมุนมกได้บานเตยปราสาทองโกวัดเฮยมันบานรัสไบจึง ในเปโจตะขนมประสานเมื่อรำขมาเอียนโครนไอ้ผัวเปิดการยมเตอร์เปจิโร่ด้วยเปิดการยมเตอร์เลยนั่งคือโยบานทัวดอทนาหนังไอ้นี่ตะเปยยมเคยหุบแต่ปุกอดดอทใบเชิงจังเมื่อรำท่าย้อมสลันโกวัดสมากวัดสลันโกวัดเองกูเป็นเจ็ดท่าบรรทบปีดูพิมพ์มวยสินหลักนี้บานบังฮอตเลือกบันไดสังคม Facebook มอส ยื่นจับดามคือเมียนดูเพียบโดยเตี้ยบานมองหอเตตามกล่าวโดยเมียนเตียงรูปดอสใบจึงเปโจตัวสนาประสานองโกวัดขนมนุกเมียนจนบริติผ่องได้การอนุวัตชนะแบบนี้บานทัวอ้อยตักชิดประชิดจนขมายการแต่เมียนการกรมเตยอย่างคลั่งตื่นลือกาดอสใบจึงนี้กาดอสใบจึงหลังประสานองโกวัดปรีบโดยจีกากรุบระบอบมินดมไหลระบอบขมายนี่จีกาเลือกหลังระบอบยูบจุนสัมปัญญานิสัตในสกาวิจิไหลภูมิมันพนมเป่งยูบจุนรุกนี้บานเลือกหลังแท้ ประสาทองค์วัดมีอายุจำนวนชั้นชั้นหมกเหยดูชนะการดอสใบจึงจีกตามมวยจุดทะเลซาประสาทอินจังทอมนับประสาทองค์วัดกิจีเกิดในปีโดนตาพอยืมมวยได้ยังจตุธาชีวิตทุกมวยดำมีดำไม่ในคำเตยจึงฉันอย่างคนนี้ยังโคตรสมัยการเถิดคล้ายจมพัวประทุได้จีกีดำใน ซึ่งกระทำบริษัทเชียงแหลมเนี้ยไอช่วยชุมชนในตอนแรกวิทยาการดอสไวเจอร์เรายังได้ชื่อเต้เตลือสัตว์นั้นทวีดูเชียร์มีไอคอชโกงสมบูรณ์ยังไงห้ามยาววิทย์วิไอทายจิการชุดแทสักในฟอร์มปูแทประสานของวัดที่เชียร์วัดทบมวยได้มีนายอยู่ขนาดจัดใจจัดเตยจังหวัดซึ่งจิปุยยังเอาคณิตแทสักเต้ตาบ้านอะไรเกี่ยวกับชุดแทสักยังจังวันนี้ท่าบริษัทเชียร์ปุยยังชักดามปีคลุนยังได้เชียร์
ជនរួមជាតិនៅក្នុងប្រទេសខ្មែរយើងមុនទៅចឹងជនបរទេសគេឃើញគេនឹងឲ្យតម្លៃយើងដែរជាងចាប់ថាខ្ញុំយល់ស្របទៅតាមការស្នើសុំឲ្យដោះស្បែកជើងទៅលើនៅពេលយើងចូលក្នុងស្ថានគួរទន្ទឹមនឹងការគ្រប់គ្រងក៏មានផងដែរនៅការបង្ហោះរូបភាពរៀបធីប្រទេសកម្ពុជាទៅនឹងប្រទេសជិតខាងតេតងទៅនឹងការដោះស្បែកជើងនៅទីកន្លែងសក្ការៈផងដែរកាលផលបែបនេះជាការបង្ហាញពីទឹកចិត្តរីគុណដើម្បីស្ថាបនា ដោះស្បែកជើងនេះជាការលើកឡើងរបស់យុវតីមែនសុនីតាជានិស្សិតនៃវិទ្យាល័យប៉ាតម៉ង់ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍បងប្អូនបានលើកឡើងថាការចាប់ផ្ដើមអនុវត្តនៅពេលនេះគឺវាប្រសើរជាជាងការរងចាំនៅថ្ងៃស្អែកឬនៅពេលណាមួយព្រោះថាពេលនេះប្រជាពលរដ្ឋកំពុងតែមានបំណងចង់ធ្វើឲ្យមានវិន័យនិងច្បាប់នេះកើតឡើងអញ្ចឹងខ្ញុំក៏ថាកន្លែងសក្តិសិទ្ធិដើម្បីក៏កន្លែងមួយដែលតំណាងឲ្យប្រទេសជាតិនីមួយ
nhận ở lạc nơi ngày sai đa chẳng nhận ha nhưng hai nó có dương ban dương chập đam thua ấy chẳng á à lỡ tại sai dương khơi ha và chơi chân dương chập đam thua mình vậy thay vì chơi chân này sùng khăn cứ dùng bịch chôn mòn chụp xe lên Facebook ấy chứ sợ bay tận bọt troll thầm thầm ấy có kê chập đam rồi tha sập sai pì ở bờ thôn này cả đặt bài chương mình đằng châu cái này giả sệt bò mà dương chẳng em có thể nhà thâu cô ta rồi tha chặt ở nắng chiều ជាច្បាប់រមយក៏ជាវិន័យតែម្ដងអញ្ចឹងណាជាការក៏សម្គាល់នេះគឺជាលើកទី1ហើយដែលប្រជាជនកម្ពុជាចង់ឲ្យមានការដោះស្បែកជើងនៅពេលចូលទស្សនានៅប្រាសាទអង្គរវត្តវាមិនមែនជារឿងធំដុំនោះទេប៉ុន្តែវាជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ពីសំណាក់ប្រជាជនកម្ពុជាជាច្រើនបន្ទាប់ពីរូបភាពមួយសិលឹកបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook យ៉ាងណាមិញប្រជាជនកម្ពុជាក៏កំពុងតែទន្ទឹងរង់ចាំមើលថាតើវិន័យនិងច្បាប់ឲ្យភ្ញៀវទេសចរដោះស្បែកជើងពេលចូលទស្សនាប្រាសាទអង្គរវត្ត អាចកាត់មានឡើងឬយ៉ាងណាចាស់លោកអ្នកនាងទើបបានស្ដាប់នៅនាទីបទយកការថ្ងៃនេះស្ដីពីប្រជាជនជាច្រើនគ្រប់ត្រួតឲ្យដោះស្បែកជើងឡើងប្រាសាទអង្គរវត្តព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់ អរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VOFM ជិតឈានចូលដល់ទីបញ្ចប់ហើយជាបន្តនាងខ្ញុំសូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញចាប់ព័ត៌មានជាតិសំខាន់ៗនាថ្ងៃនេះមានដូចជាលោកខុនសានិយោរដ្ឋមន្ត្រីនិងអញ្ជើញមកធ្វើពិធីភ្ជាប់ស្ពាននាក់លឿងជានិមិត្តរូបនៅថ្ងៃទី14ខែមករាស្ពាននាក់លឿងនេះនឹងដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់នៅសប្តាហ៍ទី1ន
រយៈពេលពេញមួយឆ្នាំចុងក្រោយនេះគឺឆ្នាំ2014ខេត្តព្រះសីហនុកើតមានគ្រោះថ្នាក់ចរាចរណ៍ចំនួន216បណ្ដាលឲ្យមនុស្សស្លាប់ចំនួន84នាក់របួសធ្ងន់ស្រាល3940នាក់ខូចខាតរថយន្ត136នាក់និងម៉ូតូ206នាក់រយៈពេលមួយឆ្នាំចុងក្រោយនៃឆ្នាំ2014ស្នងការនគរបាលខេត្តព្រះសីហនុបានបង្ហាញរបាយការណ៍ ពីករណីគ្រោះថ្នាក់ចរាចរណ៍នៅខេត្តបាទដឹងថាកើតមានករណីគ្រោះថ្នាក់ចរាចរណ៍ចំនួន216លើកបណ្ដាលឲ្យស្លាប់មនុស្ស86នាក់របួសស្រាល3940នាក់ខូចខាតរថយន្ត143នាក់របួសស្រាល3940នាក់ខូចខាតរថយន្ត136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 នាក់របួ
nâng cho chân mà phây bốn mong. Mà giang tiết, cũng làng chìm niên bàn xã ca chìm mùa dụ chôn xe mạ chết cả các bạn không khét, chui trụ bình nất cho ra chó tàm phơi bóng bách nâng phơi stop phong đài. Phật cả ní, bàn thủ ai phơi chết lý bốn đài cực lông mốc, tăng trẻ miền cổ rụt nạ cho ra chó tràn cả này nú. Bàn cắt mà thôi ai nơi chùm nôn tích khổ nông ở các chôn xe nằm xã có, bà tu bây chìm miền phình nhiều tích chốt phơi đồn nát tràn cổ đòi.
សូមបញ្ជាក់ថារយៈពេលបីថ្ងៃក្នុងពិធីឆ្លងឆ្នាំសកលនៅខេត្តព្រះសីហនុគ្រោះថ្នាក់ចរាចរណ៍កើតមានចំនួនបីករណីបណ្ដាលឲ្យមានអ្នករងរបួសស្រាលចំនួនបួនអ្នកខូចខាតម៉ូតូបីគ្រឿងនិងរថយន្តមួយគ្រឿងដោយសារម៉ូតូប៉ះម៉ូតូមួយករណីដួលខ្លួនឯងមួយករណីនិងរថយន្តប៉ះម៉ូតូមួយករណី ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុព្រះមហាក្សត្រនៃប្រទេសជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យចុះការបរិច្ឆេទថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014ដោយត្រាសបង្គាប់បន្ធូរបន្ថយទោសរយៈពេលចន្លោះពី6ខែដល់1ឆ្នាំដល់ទាន់ដិតជាង400នាក់និងទាន់ដិតចំនួន40នាក់ត្រូវបានលើកលែងទោសនៅក្នុងឆ្នាំ2014ព័ត៌មានពុស្ដាសូមស្ដាប់ឆេងសូរិយា តន្ត្រីចំនួនជាង400នាក់ត្រូវបានប្រមហាក្សត្រជីវិតដំកល់លើត្បូងត្រាបង្កប់បន្ធូរបន្ថយទោសចន្លោះពី6ខែដល់1ឆ្នាំក្រៅពីការបន្ធូរបន្ថយទោសព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានត្រាបង្គាប់លើកលែងទោសឲ្យតន្ត្រីចំនួន40នាក់ផងដែរនេះបញ្ជាក់តាមព្រះរាជក្រឹត្យចុះការប្រឆេទថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014ការបន្ធូរបន្ថយទោសនេះធ្វើឡើងក្រោយពីមើលឃើញថាត
nông nút miễn toàn đợt mẹ chung mô thà phai bồn thường phết bỏ dụ sai sơ bàm phí chân nắm, chia đợt chung môn rộng xí kháng đầy thí lý bị bắt xóm cùng nất khôn nông ẩm bơ bật đăng bò rì hà kê đòi phụt phô của họ nâng bà phá khẩn khai khai. Chùm này toàn đợt chung mô thà chăn sẽ nất hàng sẽ mống phết sẽ dụ xám sơ bàm phí chân nắm, chia đợt tất cài hàng cài xâm phọ mì gà giá trở khôn khôn nất ngay tìm vào phê mũi khai cả nhá chân nắm bị bọn đòn tí tốt đạp bốn thân ý kia chùm nôn bốn chân nắm. Bà mùi khai tài tốt nít trợ ăn vót khăn ông bốn thân ý kia rồi dạp bê tạp bây chân nắm nâng bà mùi khai. Tốt nữ xó trợ chúa tam ông nái rộp bà xa được ca. Cho lên mà rồi xa sập rộng bấy thang ngay tí bốn khai cả đá chân nắm bì bọn ở bốn rộp bà tà lá ca công bùn. Nghĩa mốc bà đà miên ăn trả thiệt vĩnh. Sạ sập mà nẹ tiết trợ bàn cồm nẹ đục rốc xoay đọc khơi tăng bì mong chết bà mấy bất thang ảnh tất tí buôn khai mạc ra nì. Sạ sập nút màn toàn bàn bánh cha bì ạ tạ xin nhàn thá, chưa bỏ rốc rưu chưa sạch trái nụ tề. Các bì đọc khơi sạ sập bàn thaym tiết, cồm nẹ đục rốc bàn khơi bàm này dồn hát châm nôn bàm bàm náy bàn thaym tiết phòng đài. Sạ các mập hiệp xoay đọc nâng thang ảnh tất nít trợ bàn phá, bộ cà sát thết mân แต่ป้อนตนนังกาสไฟร็อกเนอร์ประเทศอัตติดได้เมียนจุนท่าจำนวนมาเพย์เครื่องนังกับป้าจำนวนมาเพย์ปรำปีเครื่องบ้านดาปงเร่เนอร์ดำบ้านได้สองสายท้าเจตีตั้งได้ยนท่าบ้านทะเลเนอร์ปะเรเวนสมดจาวาบในประเทศอินโดนีเซียโกบัญชีพองได้ท้าเนื้อขนมจุนท่าระบักกรมหุ่นอากาศเจ้าอินโดนีเซียเอเอซีเจิ้งฮ่าฮ่าจูซีปรำใบปอนปรำรอยมุ้ยเมียนเนอร์ดำน้าสำหรับมือร้อยหกสปีเนี่ยบ้านบัดกลางปิดให้อัตติมาเพย์ปรำใบขายทะนุชนำปีปอนดับบุญกระทำไงตี
ប្រទេសកូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះបានបញ្ចេញប្រតិកម្មភ្លាមៗក្រោយពីអាមេរិកបានសម្រេចដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងកាលពីថ្ងៃសុក្រទី2ខែមករាទណ្ឌកម្មថ្មីនេះនឹងជំរុញឲ្យកូរ៉េខាងជើងពង្រឹងបន្ថែមទៀតលើគោលនយោបាយយោធារបស់ខ្លួនជាបន្តសូមស្ដាប់ព័ត៌មានពីស្ដាដែលជម្រាបជូនដោយសហព័ន្ធវិហា អន្តរជាតិកំពុងតែទាមទារឲ្យមេដឹកនាំវ័យក្មេងកូរ៉េខាងជើងលោកគីមជុនអ៊ុនចូលទៅបំភ្លឺនៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ជុំវិញបញ្ហារំលោភសិទ្ធិមនុស្សបញ្ហានេះមិនទាន់ដោះស្រាយចប់នៅឡើយផងកូរ៉េខាងជើងកំពុងទទួលទម្ងន់បន្ថែមទៀតពីអាមេរិកនោះគឺទណ្ឌកម្មថ្មីដែលលោកប្រធាននាយដ្ឋានទូតអាមេរិកបារ៉ាក់អូបាម៉ាបានដាក់ទៅលើកូរ៉េខាងជើងកាលពីថ្ងៃសុក្រទី2ខែមករាទណ្ឌកម្មនោះគឺជាការសងសឹកកូរ៉េខាងជើងដែលបានវាយប្រហាររឿងអាមេរិកទៅតាមប្រព័ន្ធអ៊ីនធឺណិតនេះបើតាមការលើកឡើងរបស់ទីក្រុងវ៉ាស៊ីនតោន ទណ្ឌកម្មថ្មីនេះនឹងធ្វើឲ្យកូរ៉េខាងជើងស្ថិតនៅឯកោនៅក្នុងសហគមន៍អន្តរជាតិនៅថ្ងៃអាទិត្យទី4មករានេះកូរ៉េខាងជើងតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសរបស់ខ្លួនដែលតែបដិសេធថាមិនស្ថិតនៅក្នុងប្រតិបត្តិការវាយប្រហាររឿងដែលអ៊ីនធឺវីយូរបស់ក្រុមហ៊ុនសូនីនោះទេកូរ៉េខាងជើងបាននិយាយថាការអនុម័តឯកតោភាគីដោយមិនមានការស៊ើបអង្កេតរួមគ្នាពីបញ្ហានេះ អ្នកនាំពាក្យកូរ៉េខាងជើងដដាលបានបន្តថាទណ្ឌកម្មដែលអាមេរិកដាក់ជាថ្មីនេះនឹងជំរុញឲ្យមានការប្រទូប្រឡាយគ្នាជំរុញឲ្យប្រទេសដែលកាន់របបផ្តាច់ការមួយនេះពង្រឹងនូវគោលនយោបាយបន្ថែមទៀតកូរ៉េខាងជើងបានគម្រាមអំពីវត្តមានអាវុធនុយក្លេអ៊ែរផងដែរ គួរកត់សម្គាល់ថានៅរយៈពេលថ្មីៗនេះអាមេរិកនិងកូរ៉េខាងជើងបានផ្ទុះនៅសង្គ្រាមពាក្យសម្ដីឌឺដងដាក់គ្នាទៅវិញទៅមកឥតឈប់ឈរសង្គ្រាមពាក្យសម្ដីបានផ្ដាមឡើងក្រោយពីរឿងដែលអ៊ីនធឺវីយូរបស់ក្រុមហ៊ុនសូនីត្រូវបានកូរ៉េខាងជើងជួលក្រុមហែកឃើចូលទៅវាយប្រហារពីព្រោះតែខ្សែរឿងដែលអ៊ីនធឺវីយូជាខ្សែរឿងបែបកំប្លែងនិងជារឿងបែបរិះគន់មេដឹកនាំផ្ដាច់ការកូរ៉េខាងជើងលោកគីមជុនអ៊ុននេះបើតា
Dương mặc chạp ở rộng tờ lờ bỏ đồ miễn lịch nửa viên đại bài bà tế Việt Nam. Dương tạp tạm tì phần nghĩa xa bỏ đồ miễn channel New AZ. Chánh xoay đất thay ở tất tì bồn khai mạng gà ní bàn ấy đăng thá. Giang hỏi nát chôn kiệt Philippines trong nôn pin nhạc bàn slap bạch bóng chi vất. Nâng mần ưu trong nôn đập ra môi nhạc xanh tiết bàn bạch luôn. Cảy bì nửa viên đặc tùm đánh mùi cửa bàn lịch tạc nông xa mất này tì cỡng vùng tá ở bà tế Việt Nam. Đã lạch mình tay mần ưu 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 mần ភាគច្រើនគឺជាជនជាតិហ្វីលីពីនតេតងទៅនឹងមូលហេតុដែលបណ្ដាលឲ្យនាវាដឹកទំនិញលិចគេនឹងមិនទាន់បានដឹងនៅឡើយនោះទេលោកអេដវ៉ាតប្រុកជាសមាជិកប្រសិទ្ធិអាមេរិកមកពីគណៈបក្សសាធារណរដ្ឋបានទទួលមរណភាពកាលពីថ្ងៃសៅរ៍ទី3ខែមករានៅអាយុ93ឆ្នាំនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Channel New AZ ចេញផ្សាយនៅថ្ងៃអាទិត្យទី4ខែមករានេះបើតាមទីភ្នាក់ងារសារព័ត៌មានដដែលមិនបានបញ្ជាក់ទេថាលោកអេដវ៉ាតប្រុកបានទទួលមរណភាពដោយសារមូលហេតុអ្វីគួររំលឹកថាលោកអេដវ៉ាតប្រុកជាមន្ត្រីជើងចាស់មួយរូបនៃប្រទេសអាមេរិក លោកជាអ្នកតស៊ូប្រយុទ្ធនៅក្នុងសម័យសង្គ្រាមលោកលើកទី2ផងដែរមុនពេលខ្លាចជាសមាជិកប្រសិទ្ធិអាមេរិកលោកគឺជាអគ្គរដ្ឋអាជ្ញានៃរដ្ឋ Massachusetts លោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ Howard និងសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិក ចាប់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VOF បានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណភក្តីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាស លោកអ្នកនាងក៏អាចតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងគេហទំព័រដើមអាស័យដ្ឋាន www.vaofm.com ขณะนี้เนียงខ្ញុំเจนសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានព្រមទាំងសហការីនៃព័ត៌មានទាំងអស់សូមអរគុណសូមគោរពលា កម្មវិធីព័ត៌មានឧបត្ថម្ភដោយទីមកអូនមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នក